ជំរាបសួរលោកគ្រូអ្នកគ្រូជាទីគោរពសួស្តីបងប្អូនសាសានុសិស្សជាទីស្រឡាញ់ជាពិសេសប្អូនទី12ចាថ្ងៃនេះយើងមកជួបជាមួយអ្នកគ្រូកៅសេរីជាគ្រូបង្រៀនមកពីវិទ្យាល័យអនុវត្តអ្នកគ្រូបង្រៀនទៅលើមុខវិជ្ជាផ្នែកដែីនិងបរិដ្ឋវិជ្ជាឆ្នាំទី12ចាអញ្ចឹងថ្ងៃនេះយើងមកជួបគ្នានៅជំពូកទី2សកលមេរៀនទី8ប្រវត្តិប្រព័ន្ធប្រទេសតចាតចប់ ចឹងមុនចាប់ផ្ដើមអឺមេរៀនថ្មីជាធម្មតាយើងតែងតែរំលឹកមេរៀនពីមុនសិនថាគុណឬក៏អ្នកទាំងអស់គ្នាបានអឺបានសិក្សាឬក៏បានរំលឹកមេរៀនខ្លះៗអត់មុនមកជួបគ្នា lang វិញណាចាហើយថ្ងៃមុនកូនអ្នកគ្រូដាក់កិច្ចការផ្ទះឲ្យមួយសំណួរដែរជាការស្ដារជ្រាវចាអញ្ចឹងអឺឥឡូវយើងជឿដំបងអ្នកគ្រូរំលឹកមេរៀនសិនណាចាអញ្ចឹងថ្ងៃមុនយើងរៀនបានចំណុចអ្វីខ្លះនេះ ចាសអរសូមបងប្អូនទាំងអស់គ្នាសាក់លបងឆ្លោយនៅសាលាដែលយើងបានរៀនជាមួយគ្នានៅពេលមុនណាចាតា Nebula កើតឡើងដោយរបៀបណាណាតា Nebula Nebula កើតឡើងដោយរបៀបណាអញ្ចឹងយើងដឹងថា Nebula គឺជាអី Nebula គឺជាពពកធូលីនឹងអ៊ូស្មានអញ្ចឹងវាកើតមានឡើងនឹងដោយរបៀបណាពពកធូលីនឹងអ៊ូស្មាននឹងចាសាក់លបងឆ្លោយមកចាអញ្ចឹងយើងមកមើលចម្លើយទាំងអស់គ្នាណា Nebula គឺវ like sure ាអាចកើតឡើងតាមទម្រង3ទី1គឺយើងឃើញថាកើតឡើងពីកម្លាំងទំនាញនៃអ៊ូស្មាននៅក្នុងអន្តរដาราមជ្ឈុំដែលយើងហៅថា interstellar medium អញ្ចឹងស្អីទៅដែលហៅថាពពកដែលហៅថាតារាពពកដែលហៅថាអន្តរដาราមជ្ឈុំហ្នឹងបានន័យថាគឺជាចន្លោះរវាងផ្កាយមួយទៅផ្កាយមួយវានៅចន្លោះហ្នឹងអញ្ចឹងដូចនៅក្នុងរូបភាពទី1នេះ មានន័យថាផ្កាយ2ហ្នឹងវាអាចមានអ៊ូស្មាននេះវាហ្នឹងហើយអញ្ចឹងវាទាញគ្នាណាធ្វើឲ្យមានអាពពកធូលីនឹងកើតឡើងទំនាញហ្នឹងអញ្ចឹងវាទាញយន្តទៅវិញទៅមកនៅចន្លោះហ្នឹងគឺមានពពកធូលីនឹងកើតឡើងនេះដូចជាឧទាហរណ៍នេះអឺផ្កាយមួយនេះគឺអាចយើងហៅថាផ្កាយមួយអញ្ចឹងនៅចន្លោះវាហ្នឹងតើវាផ្កាយហ្នឹងគឺយើងឃើញមានអីគេនៅក្នុងលំហមានផ្សែងផ្សាយនេះអាផ្សែងផ្សាយហ្នឹងដែលយើងហៅថាអឺ Nebula ចា៎ អញ្ចឹងមួយទៀតគឺ Nebula អាចកើតឡើងคล้ายកាពីលទ្ធផលនៃបន្ទូស៊ុបឺណូវាអញ្ចឹងបន្ទូស៊ុបឺណូវាខ្ញុំបានប្រាប់ឯងគឺកើតឡើងគឺពីតារាស្ដេចយកចាដែលវិវត្តមកពីប្រភេទតារាមជ្ឈុំយើងនៅរៀនមេរៀនបន្ទាប់ទៀតណាវិវត្តមកពីប្រភេទតារាមជ្ឈុំទៅជាតារាស្ដេចយកហ្នឹងអញ្ចឹងតាមពលចង្វាក់ក្រោយរបស់វាប្រើអស់គឺវារងនៅបន្ទូកដខ្លាំងខ្លាធ្វើឲ្យយើងមើលវាផែនដីទៅអាចឃើញពន្លឺពី3ថ្ងៃដែរណា ជាភ្លឺខ្លាំងក្នុងរយៈពេលពីមួយថ្ងៃគឺក៏មួយសប្តាហ៍នេះអញ្ចឹងឧទាហរណ៍រូបនៅកណ្ដាលនេះគឺជាបន្ទុះស៊ុបឺណូវាចាររបបតារាស្ដាច់ជាអញ្ចឹងធ្វើឲ្យពេលដែលផ្ទុះទៅមានពន្លឺច្រើនថ្ងៃហ្នឹងគាត់មកវានៅសេសសល់នេះផ្សាយផ្សាយបពកទូលីវស្ម័ងនៅកន្លែងហ្នឹងធមពលវានៅសេសសល់ហ្នឹងអញ្ចឹងអាកន្លែងហ្នឹងឯងយើងហៅថាណេណេបូលារេសសល់ចា មួយទៀតនៃវេលាប្រភេទមួយទៀតកើតឡើងមកពីអីគេគេហៅថា Nebula ភពឬក៏ភព Nebula កើតមកពីការវិវត្តនៃតារាមະជុំដែលវាខ្លាយទៅជាតារាយកក្រហមបន្ទាប់មកនៅផ្នែកខាងក្រៅរបស់វាចាប់ដើមថយតាមពុលវាតាមតាមពុលនៅផ្នែកខាងក្រៅអញ្ចឹងបន្ទាប់មកវារីកធំក្រោយមកវាចាប់ដើមតាមពុលវាថយថយទៅវិញវានៅសល់ពពកធូលីនៅជុំវិញ កាយខាងក្នុងនេះគេហៅថាតារាសតូចនៅជុំវិញគៀនគៀនហ្នឹងណាអញ្ចឹងកាលនេះគេហៅថា Nebula ភពឬក៏ភព Nebula នេះនេះនៅគៀនគៀននេះពេលដែលតារាស្ដាច់យកវិរិជធំទៅតាមពុលវាចាប់ប្រាំប្រៅអស់ចង្វាក់វិរិជហ្នឹងអញ្ចឹងកាលនេះយើងហៅថា Nebula នេះអញ្ចឹងកើតឡើងក្រោមលេខខាង3ហ្នឹងអញ្ចឹងយើងមកមើលសំណួរបន្តទៀតទី2រៀនសັບរៀនអឺ ពេលមុនដែរតើพบកើតឡើងដល់របៀបណាចាពីបំណុំភុបតូចតូចពីបំណុំតូចតូចទៅជាភុបអោះអញ្ចឹងវាកើតឡើងដល់របៀបណាចាអញ្ចឹងយើងមកមើលរូបភាពទាំងអស់គ្នាព័ត៌មានគឺនៅក្នុងនេះទាំងអស់ណាអញ្ចឹងភុបវាកើតភុបកើតឡើងជាដំបូងដោយសារតៃណេប៊ូឡាឃើញទេណេប៊ូឡានេះណេប៊ូឡាព្រះទឹកគឺជាណេប៊ូឡាដែលកើតបានជាព្រះអាទិត្យអញ្ចឹងនៅក្នុងហ្នឹងប បានហើយបអាចបកកើតបានជាប្រព័ន្ធប្រតិបត្តិនៅក្នុងនោះគឺមានភពហ្អីអញ្ចឹងយើងនិយាយពីចំណុចដែលកោតភពនឹងមកចានេះអញ្ចឹងវាកើតមកពីអីជាដំបូងគឺតកតងនឹងអាពពកធូលីនោះស្ម័ននេះតែយើងហៅថា Nebula ហ្មងនឹងវាចាប់ផ្ដើមមកគេអឺទង្គិចគ្នាដោយសារទំនាញទាញចូលគ្នានេះដំណាក់កាលទី2នៅពេលដែលវាទាញចូលគ្នាវាចាប់ផ្ដើមវល់ជុំវិញខ្លួនឯងរាងសំប៉ែតណាចាពេលទំនាញទាញចូលគ្នាទៅវាជាឧស្ម័ន ពូលីអីនឹងអញ្ចឹងវាទាញជូកនេះធ្វើឲ្យវារៀងសំប៉ាតហើយអឺបានន័យថាចំណុចកណ្ដាលហ្នឹងគឺក្ដៅនៅចំណុចកណ្ដាលនេះបន្តមកទៀតចំណុចទូជទូជដែលនៅសេះស ਾਲ ពីចំណុចកណ្ដាលនៃផ្ដុំគ្នាមិនហ្នឹងក្ដៅនឹងចំណុចកណ្ដាលហ្នឹងកំតិចទូជទូលីទិបតិចទៀតនៅស ਾਲ ជាមួយគ្នាគ្នានេះវាចាប់ផ្ដាមក៏កាត់ឡើងទៅជារង្វល់ថាមួយដ៏ធំនេះណាទៅជាវល់ថាដ៏ធំកណ្ដាលចំណុចកណ្ដាលក្ដៅ ខាងទីនេះគឺវលថារធំបន្តមកទៀតគេលម្អិតនៅក្នុងអាផ្សែងថារធំតែមានអឺបានន័យថាជាបានហៅរឡោកគេហៅថារឡោករបស់វាហ្នឹងមួយមួយហ្នឹងនេះនៅក្នុងហ្នឹងធូលីនិងអូស្មាន់ឯងនៅសល់ហ្នឹងត្រូវបានសម្អាតពីអូសុំទោសក្មេងចំណុចហ្នឹងវិញកន្លែងនេះបន្តមកណាចាបន្តមកនេះនៅក្នុងស្នូក្នុងអាវវាកន្លែងកន្លងរបស់វាមួយមួយនេះនេះគឺស្នូចំណុចក្ដៅក្ដៅ កលែងកំទីកំទីធូលីនៅតាមរលកកលែងនេះវាចាប់ផ្ដើមបណ្ដុំតូចតូចធូលីហ្នឹងនេះបណ្ដុំភពតូចតូចចាប់ផ្ដើមប្រមូលផ្ដុំធូលីនឹងអ៊ុស្ម៉ាន់ក្នុងនេបិឡាបានកាន់តែច្រើនឡើងអញ្ចឹងពួកវាមានដោយសារពួកវាមានទំនិញកម្លាំងខ្លាំងអញ្ចឹងវាទាញសម្អាតធូលីនៅកលែងហ្នឹងមកនេះតើគេហៅថាបណ្ដុំភពតូចតូចកលែងហ្នឹងវាទាញយកធូលីនៅជុំវិញវារុស្ម៉ាន់ហ្នឹងមកលើកខ្លួនវាមួយមួយដូចជាភព ភពអសកភពផែនដីហ្នឹងវាតាមកន្លងវាមួយមួយវាចាប់ទាញបោះសម្អាតធូលីដែលនៅជុំជុំវិញវាហ្នឹងមកលើខ្លួនវារៀងរៀងខ្លួនហ្នឹងណានេះបតមកទៀតនេះដូចជាង lain នេះវាចាប់ផ្ដើមដំណាក់កាននៃការចាប់ផ្ដើមហ្នឹងគេបណ្ដុំភពទូចទូចទាំងគេចជាមួយបណ្ដុំភពធំមិនអញវាទាញសម្អាតមកនេះចាប់ផ្ដើមវាកាន់ទៅធំធំវាទាញភពទូចទូចនេះនៅជុំវិញវាមកទៀតកាន់ទៅមកខ្លាំងទៀតណានេះជាមួយនឹងបណ្ដុំភពធំធំ ភពធំនោះទីអាពួកទូចទូចនឹងមកចូលមួយវាទៅធ្វើឲ្យវារិចខ្លួនកាន់តែធំឡើងចារិចខ្លួនធំឡើងដល់មេតសំឡងមួយនោះនេះធូលីនៅស្ម័ងនៃសសរត្រូវបានសម្អាតចេញពីមេវាលាព្រះឥតនឹងមិនតិចម្ដងតិចម្ដងហើយបន្សល់ទៅបន្សល់នៅភពទាំងឡាយវល់ជុំវិញនៃព្រះឥតដឹងចាអញ្ចឹងដំណាក់កាលចុងក្រោយនេះវាចាប់ផ្ដើមសម្អាតធូលីនៅជុំវិញខ្លួនវាអស់មកខ្លួនវាទាំងមូលហើយខ្លះទៀតរវេស្ម័ងខ្លះទៀតរវេចាប់មិនបានវាអាចរត់ទៅឆ្ងាយទៀតចឹងទៅ បន្តមកមានរសល់ដុំភពដែលរីកមានធំធំហ្នឹងអញ្ចឹងកន្លែងនឹងហើយដែលភពកើតឡើងណានេះដំណាក់កាលចុងក្រោយសំអាតធូលីចេញពីកន្លងវាអស់ធ្វើឲ្យវារសល់ធំជាងគេតែមួយយើងហៅថាភពនឹងឯងណាអញ្ចឹងវាកើតមានដូចជាភពពុតភពសោកភពផែនដីភពអង្គាភពអីប្រហោះអីតាមដំណាក់កាលនិងលរោដល់ភពឯគេនឹបទូនហ្នឹងទៅចា៎ អ well ូស្មានធំជាច្រើនទៀតតែអសេសសោយវាទៅបតទៅរត់សាត់ទៅខាងក្រៅជឹងភពណាដែរមានទំហំវានៅឆ្ងាយព្រះតិតទំនាញវាទំនាញខ្សោយទំនាញខ្លាំងចាប់អូស្មានទាំងអស់ຕົកខ្លួនឯងបំដំខ្លួនឯងទៅជាធំជឹងបានជិះភពផ្នែកខាងក្រៅធំធំរំធំនឹងឯងណាភពក្រៅនឹងចាអញ្ចឹងនេះគឺជាអំណាចកោកាត់ភពគឺចាប់ផ្ដើមពីដំបូងគឺពីនៃវេលាទាំងអស់ណាចាអញ្ចឹងយើងចូលទៅមេរៀនយើងបន្តមេរៀនតែម្ដងបញ្ចប់ នៅក្នុងមេរៀនទី8ប្រវត្តិពពាន់ព្រះអាទិត្យជើងនឹងហើយអ្វីដែលយើងត្រូវរៀនគឺនៅក្នុងចំណុច3នឹងដដាលពីបំណមភុបតូចតូចទៅជាភុបចំណុច3.3យើងនិយាយអំពីຫມាត់ព្រំផ្្លឹងនឹងកាយដកកន្ទុយចាស់ពេលដែលកើតបានភុបហើយតើវាតាក់ទងមិនជាមួយຫມាត់ព្រំផ្្លឹងនឹងកាយដកកន្ទុយនេះ3.4គឺនិយាយពីកំណត់កំណាត់តារាអញ្ចឹងមិនហ្នឹងខ្ញុំបង្ហាញយើងអត់ទាន់និយាយពីការកកកើតអា ព្រះត្តិតនេះណានៅក្នុងចំណុច3.4នេះគឺយើងនិយាយពីចំណុចកណ្ដាលរបស់វាថាកន្ត្រាក់មិនបានបានវាមានពលិលនឹងចាអញ្ចឹងនៅក្នុងចំណុចនេះដែរអ្វីដែលខ្ញុំចង់ឲ្យអ្នកទាំងអស់គ្នាទទួលបានគឺពន្យល់អំពីការនីកោកោកាតតារាវាកាត់ឡើងយ៉ាងម៉េចចាប្រៀបធៀបលក្ខណៈភពក្នុងកោកាតភពក្នុងនិងភពក្រៅចាលក្ខណៈវាហាក់ដូចឯងបានវាផ្សំធីបសំមកវាខុសគ្នានឹងណាចានេះអឺ ចំណុចមួយទៀតគឺចង់ឲ្យបងប្អូនចាប់អារម្មណ៍ទៅលើបាតុភុវិជាសាស្រ្តឬក៏សង្កេតស្រាវជ្រាវនៅអ្វីៗដែលនៅជុំវិញខ្លួនយើងណានេះចា៎អញ្ចឹងយើងមកតចំណុចយើងនិយម២3.3យើងចំណុច3.3មាត់ព្រំព្រំនឹងកាយដកកន្ទុយចា៎អញ្ចឹងបន្ទាប់ពីការកកកើតអឺភពមិញហ្នឹងភពហ្នឹងគឺមានការ ទងកិច្ចរវាងអងនឹងអងមែនទេអងណាកាន់តៃបណ្ឌមណាកាន់តៃធំជាងគេទៅវាទាញអាបណ្ឌមភពទួយទួយមកក្នុងបុកទងកិច្ចជាមួយវានឹងអញ្ចឹងពេលដែលដំណាក់ការបុកទងកិច្ចគ្នាហ្នឹងគឺបានន័យថាចានេះអញ្ចឹងពេលដែលបុកទងកិច្ចគ្នាហ្នឹងវាធ្វើឲ្យយើងមានស្នាមអុចអុចនេះស្នាមទាំងអស់នេះតែយើងហៅថាមាត់ភ្នំភ្លើងចាអញ្ចឹងហើយការបុកទងកិច្ចអឺ វិកាន់តែខ្លាំងពេលវាមានទំហំកាន់តែធំចាហេតុអីបានន័យថាពួកហេតុអីបាននិយាយនិយាយបែបនេះមានន័យថាពេលវាទំហំកាន់តែធំទំញាញកាន់តែខ្លាំងទាញអង្គនឹងមកកាន់តែច្រើនអកំតិកកំទីកធូលីផ្សេងៗនោះបុកទង្កិចកាន់តែខ្លាំងឡើងអញ្ចឹងអាហ្នឹងវិញថានេះកាន់តែខ្លាំងពេលវាមានទំហំកាន់តែធំណាចាអញ្ចឹងដោយហេតុនេះហើយធ្វើឲ្យមកដណ្ដៅនេះ ពើមានមាត់ដណ្ដៅក្នុងភ្លឹងជាច្រើនកើតមាននៅលើភពចាពេលដែលវាមានទំហំរីកកាន់តែធំនឹងវាមានតัวបានន័យថាពេលដែលវារត់ខ្លួនឆ្លងតែជើភពហ្នឹងណាគឺមានការបុកទង្គិចពីអឺភពបំណៃភពតូចៗទៀតហ្នឹងជាច្រើនមកលើខ្លួនវាហ្នឹងធ្វើឲ្យវារីកកាន់តែធំហ្នឹងអញ្ចឹងធ្វើឲ្យមានមាត់ដណ្ដៅច្រើននៅលើភពនីមួយៗហ្នឹងអញ្ចឹងបណ្ឌមភពខ្លះក៏ហោះទៅកែមក្រៅនៃ Nebula ព្រះទឹកដូចជាកាយដកកន្ទុយជាដើមចា អញ្ចឹងប្រសិនបើអឺមានន័យថាចំណុចនេះជាផ្សេងកន្លែងនេះកន្លែងណាដែលជាសំណល់ assessment ពីការកោការភុបនឹងដែលភុបនេះមួយមួយចាប់អត់បានទាញវាទုတ်ឲ្យកោតវាឃ្លាតទៅឆ្ងាយទៀតវាឃ្លាតទៅកាន់តែឆ្ងាយពីប្រពုពីបានណែភុបផ្សេងផ្សេងទៅទៅជាភុបជាប្រព័ន្ធប្រតិតយើងហ្នឹងអញ្ចឹងវាទៅចាប់គ្នានៅកន្លែងហ្នឹងទូលីបំដែភុបទូចៗហ្នឹងបងកើតបានជាផ្កាយដកកន្ទុយនេះណាចា៎ ចឹងកលៃនឹងចង់និយាយថានឹងចង់បជាឡើងវិញតេតងទៅនឹងមាត់ភ្នំភ្លើងកលៃនេះមានន័យថាក្របភពទាំងអស់គឺសុទ្ធតែទទួលអតិពលមានមាត់ភ្នំភ្លើងនឹងដែរព្រោះវាក៏កាត់តេតងកោកោតង្វងតេតតូននឹងការបុកទង្គិចជាមួយនឹងអង្គផ្សេងផ្សេងនឹងឫក៏ភពបណ្ដុំភុបតូចតូចផ្សេងផ្សេងទៀតនឹងមកទង្គិចជាមួយគ្នានឹងចាអញ្ចឹងយើងឃើញថាឧទាហរណ៍នេះនៅលើភពអង្គាយើងឃើញមានអាមាត់នេះចំណុចតូចតូចនេះយើងហៅថាជាមាត់ភ្នំភ្លើងហើយ ដែលកើតឡើងពីការបុកទង្គិចក្រោយនៃយើងហៅថាអាចផ្កាយឬក៏បំរំណៃដុំតូចភពតូចតូចទៀតហ្នឹងដែលបុកទង្គិចជាមួយគ្នាហ្នឹងដើម្បីបង្កើតបានជាភពអង្គាហ្នឹងណាចាឬក៏ការកើតក្រោយការបុកអង្គាហ្នឹងហើយអាចទាញយកអង្គផ្សេងផ្សេងទៀតមកបុកទង្គិចជាមួយគ្នាដែរអញ្ចឹងបង្កើតឲ្យមានម៉ាត់ព្រំព្រើងជាច្រើននៅលើភពហ្នឹងអញ្ចឹងនៅលើម៉ាត់ព្រំព្រើងនេះឃើញថាតាមរយៈការសិក្សាគេរកឃើញមានប្រហែលជា3សែន ចាស3សែនឬក៏យើងហៅថា300,000ម៉ាត់ភ្នំភ្លើងចាប្រហែលប្រហែលចំណាយនៅលើភពផែនដីយើងក៏មានម៉ាត់ភ្នំភ្លើងដែលកើតឡើងពីការបុកទង្គិចចឹងដែរឬក៏យើងហៅថាបុកទង្គិចវិងអាចកាយមកនោះធ្លាក់ចុះនេះអាចកាយអឺក្រឡយមកយើងមានការបុកទង្គិចរវាងបន្តរងកាក់បុកទង្គិចនៅអឺអាចកាយផ្សេងផ្សេងទៀតនៅលើផែនដីយើងដែរបង្កើតឲ្យមានម៉ាត់ភ្នំភ្លើងនឹងដែរគឺមានប្រហែលជា172កន្លែងចាសដាក់គេសិក្សាឃើញ ហើយនៅក្នុងនោះដែរយើងឃើញថាមានអាចកាយមួយនោះដែរជាប្រវត្តិនៃការបាត់បង់នៃไดโนเสាចាគឺឈ្មោះថា C solap ចឹងហ៎ឈ្មោះគេគឺនៅក្នុងប្រទេសមិចស៊ីកូចាដែលមានប្រវត្តិការធ្លាក់កាលពី65លានឆ្នាំមុនតែធ្វើឲ្យឈ្មោះលហើយធ្វើឲ្យไดโนเสាផុតពូជណាចាអញ្ចឹងនៅលើចុះស្រមោវិញទៀតនៅលើប្រច័ណ្ឌចាយើងមកមើលបន្តទៀតនេះ អ uh, e, ouais, pues, like, ឺនៅលើរូបទី1នេះដែរគឺរំដៅមកភ្នំភ្លើងនៅលើផែនដីយើងមកកន្លែងទៀតដែរគឺស្ថិតនៅក្នុងប្រទេសកាណាដាចាមានអង្គភាពចិត្ត65គីឡូម៉ែត្រនេះចាឆ្លាប់បកតង្កិចមកជាមួយផែនដីយើងហ្នឹងចាឆ្លាក់ពីលើមេឃមកណាបកតង្កិចលើផែនដីយើងចំណែករូបទី2បង្ហាញអំពីប្រច័នយើងរៀនហើយមេរៀនប្រច័នមានការបកតង្កិចច្រើននៅលើភពប្រច័នហ្នឹងគឺមានដល់ទៅប្រហែលជាហៅថា7000 ណាមាត់ព្រំភ្លើងដែលគេដាក់ឈ្មោះបានគេរកឃើញប្រហែលប៉ុណ្្នឹងនេះមាត់ព្រំភ្លើងវាច្រើនហ្នឹងអញ្ចឹងនៅលើទឹកប្រច័នគឺមានការបុកទង្គិចខ្លាំងដែរដោយសារអីប្រច័នមានមានទំហំវាវាលក្ខណៈវាអាចមានបរិយាកាសសម្រាប់ទប់ស្កាត់ជឹងធ្វើឲ្យមានអង្គជាច្រើនធ្លាក់មកលើវាណាធ្វើឲ្យបង្កើតឡើងមានមាត់ព្រំភ្លើងច្រើនចាអញ្ចឹងនៅក្នុងនោះដែរគេសិក្សាឃើញថាអង្គបចិត្តនៃមាត់ព្រំភ្លើងហ្នឹងណានេះមានចាប់ពី 50ទៅ1000គីឡូម៉ែត្រណានេះຫມាត់នំផ្្លើងមួយមួយហ្នឹងអាចមានទំហំអង្កត់ផ្ចិតវាពីអឺ50ទៅ1000គីឡូម៉ែត្រចឹងយើងចូលមកមើលចំណុចកំណត់កំណត់តาราយើងចូលដោយកំណត់កំណត់ផ្កាយហីតาราយើងអាចហៅយ៉ាងទៀតថាផ្កាយឬក៏ផ្កាយរបស់ផែនដីយើងដែរគឺផ្កាយពិសេសដែលផ្ដោតពលលឿនឲ្យយើងគឺព្រះអាទិត្យចឹងដំណ諾កំណត់កំណត់វាគឺដូចគ្នាប្រភេទផ្កាយហ្នឹងចា៎ អញ so ្ចឹងតើមានអ្វីកើតឡើងនៅផ្នែកកណ្ដាលនៃ Nebula ព្រះអាទិត្យចា៎អញ្ចឹងតើព្រះអាទិត្យយើងកើតឡើងដោយរបៀបណាហោះហេតុអីបាននៅចំណុចកណ្ដាលព្រះអាទិត្យនៅចំណុចកណ្ដាលនៃ Nebula ព្រះអាទិត្យមានអីយកដឹងស្អីតែហៅថា Nebula ព្រះអាទិត្យគឺ Nebula ដែលបង្កើតបានជាព្រះអាទិត្យហ្នឹងអញ្ចឹងនៅចំណុចកណ្ដាលវាមានអីហើយវាកើតឡើងម៉េចมันបានជាវាមានពន្លឺហ្នឹងណាចាអញ្ចឹងយើងចូលមកមើលដំណើរ ព្រះអាទិត្យកាត់ឡើងដល់របៀបមួយមានហើយវាមានអ្វីកាត់ឡើងនៅចំណុចកណ្ដាលនៃ Nebula នឹងនេះជាបកស្រាយសំណួរមិននឹងឯងអញ្ចឹងគេគិតថាវាកាត់ឡើងមកពីអីផ្កាយទាំងអស់ហ្នឹងផ្កាយឬក៏តារាឬក៏ព្រះទឹកជើងហ្នឹងគឺកាត់ឡើងមិនដាមកពីបន្ទុះសុបពេណូវានៅក្បែរខាងធ្វើឲ្យ Nebula ធ្វើចលនាទង្គិចគ្នា ចាអញ្ចឹងយើងមានច ਾਲ Nebula ទៀតដែរនៅពេលហ្នឹងយើងរងនៅបន្ទូស៊ុបឺណូវារបស់តារានៅក្បែរនោះបុកទង្គិចជាមួយនឹង Nebula ដែលមានស្ថិរភាពហ្នឹងដូចខ្ញុំបញ្ជាក់តាំងពីម៉ោងទី1មកមិនមែនចា Nebula សុទ្ធតែមានលំនឹងរបស់វាបើអាចមានតัวរងពីអតិពលពីខាងក្រៅទេវារ្សាដដាលតែបើអាចមានអតិពលពីខាងក្រៅវានឹងប្រែប្រួលវាឡេមានលំនឹងហើយឡេមានត oj ៈភាពហើយណាអញ្ចឹងដូចគ្នានេះព្រះអាទិត្យឬក៏តារាវាកាត់ឡើងអញ្ចឹងដោយសារវាបន្ទូរបស់តារាចិត្តខាង នៅក្បែរវាធ្វើឲ្យ Nebula ហ្នឹងឡើងមានលំនឹងការផ្ទុះចាប់ដ ाम ទង្គិចគ្នាពេលផ្ទុះទៅរូបធាតុអសោលពី Supernova ទង្គិចជាមួយ Nebula ហ្នឹងធ្វើឲ្យវាឡើងមានលំនឹងធ្វើឲ្យមានដំណេញចូលគ្នាចាទង្គិចគ្នាអញ្ចឹង Nebula ពេលដែលទង្គិចចូលគ្នាហ្នឹងវាចាប់ដ ाम ទៀងចូលគ្នាឲ្យយើងហៅថាដំណេញវាខោដែនដំណេញវាទៀងគ្នាចូលអញ្ចឹង Nebula ចាប់ផ្ដើមវិលជុំវិញខ្លួនឯងពេលដែលទៀងចូលគ្នាខ្លាំងវាកមូលខ្មាំងធ្វើឲ្យវាវិលជុំវិញខ្លួនឯងបង្កើតបានជារឿងសម្បែត ចានឹងក្តៅនៅចំណុចកណ្ដាលចាទាញគ្នាខ្លាំងទៅនៅចំណុចកណ្ដាលវាចាប់ដើមហាប់ណែនចាក្តៅហាប់ណែនណាបន្តមកទៀតទំនិញបានទីឧស្ម័ននៅចំណុចកណ្ដាលយថាហ្នឹងកាន់តែខ្លាំងឡើងទៀតទាញកាន់តែខ្លាំងឡើងសម្ពាធសង្កត់កាន់តែខ្លាំងឡើងបង្កើតជារាងស្វែឧស្ម័នចានេះចា បងកាត់ជំនឹងស្វែស្វែស្មស្វែស្មនោះបន្តទាញវត្ថុពិថាមកបន្ថែមទៀតកាន់តែខាងឡើងធ្វើឲ្យស្វែមូលផ្ដុំចូលគ្នាអញ្ចឹងក្ដៅនឹងហាប់ណាញ់ខ្លាំងអញ្ចឹងអាចចម្លេចក្ដៅកាន់តែក្ដៅខ្លាំងហាប់ណាញ់ខ្លាំងកន្លែងហ្នឹងគេនិយាយថាសិតនៈភាពវាកើនឡើងខ្លាំងចាកម្លាំងសិតនៈភាពអឺដងសិទេវាកើនឡើងខ្លាំងខ្ពស់ចាកើនឡើងខ្លាំងអញ្ចឹងនេះសិតនៈភាពនឹងសម្ពីតកើនឡើងគ្រប់គ្រាន់នៅក្នុងអារៀងស្វែមូលក្ដៅមិញហ្នឹងណានេះ ធ្វើឲ្យឧស្ម័នក្នុងស្វែនោះរលាយចាឧស្ម័នក្នុងស្វែរលាយហើយបញ្ចេញពន្លឺនឹងធម៌ពុលជាច្រើនចាអញ្ចឹងយើងដឹងថានៅក្នុង Nebula ផ្ក្ដៅឧស្ម័នអីភាគច្រើនយើងរៀនតាំងពីដៅមកម៉េចគឺផ្ក្ដៅទៅដៅឧស្ម័នអ៊ីត្រូសែនច្រើនជាងគេហើយកំណត់កំណត់វាគឺនេះខ្ល้ายឧស្ម័នធ្វើឲ្យស្ម័នក្នុងស្វែនោះរលាយនឹងមានន័យថាឧស្ម័នដែលមានអាតូមអ៊ីត្រូសែនវារលាយជាមួយនឹងអាតូមអ៊ីត្រូសែនគ្នាវានឹង បន្ទាប់មកវាខ្លះទៅជាដឺទេរយមបន្ទាប់មកវាលាយក្នុងអ៊ូស្មានអ៊ីត្រូសែនអាតូមអ៊ីត្រូសែនមួយទៀតវាបង្កើតបានជាអេរីយូមដែលបញ្ចេញពន្លឺនឹងកម្ដៅមកណានេះហើយបញ្ចេញពន្លឺនឹងធម៌ពលជាច្រើនពេលនោះវាចាប់តើបញ្ចេញពន្លឺមកហើយពេលដែលអាតូមអ៊ីត្រូសែនលាយទៅជាអាតូមអ៊ីត្រូសែនអ៊ីត្រូសែនលាយទៅអាតូមអ៊ីត្រូសែនទៀតទៅជាអេរីយូមវាបញ្ចេញសមីការហ្គាម៉ាបញ្ចេញពន្លឺមកណានេះអញ្ចឹងធ្វើឲ្យព្រះទឹកនោះមានពន្លឺចា៎ តារានឹងបញ្ចេញពលិលហើយនឹងធ្វើអពលជាច្រើនអញ្ចឹងហើយคล้ายជាព្រះអាទិត្យឬតារារបស់យើងនឹងឯងអញ្ចឹងនៅពេលណាដែលវាបញ្ចេញពលិលឡើងមកបានអានឹងឯងវាហៅថាតារាចាប់ផ្ដើមហៅថាផ្កាយឯងចាក្រាន់តើបើព្រះអាទិត្យរបស់យើងវិញក្រាន់តើវាបញ្ចេញពលិលធាក់ឡើងមកភ្លឹមមានពលិលមានអីចេញមកក្រាន់តើវាអត់ដល់មកដល់យើងឯងដំរើដល់មកយើងមើលឃើញភ្លឹមនោះគឺប្រៅពេលមិន8.3នាទីពលិលណាយើងរៀនហើយនៅក្នុងមេរៀនព្រះអាទិត្យ ចឹងនៅពេលដែលវាធាក់ចេញពលលឿនមកពេលស្មីហ្គាម៉ាមកនឹងគេហៅថាតារាកកកើតនេះអញ្ចឹងគឺនេះគឺជាដំណើរនៃការកកកើតតារាឬក៏ផ្កាយឬក៏ប្រាឥតរបស់យើងណានេះអញ្ចឹងមើលរូបមួយទៀតដើម្បីឲ្យងាយស្រួលកាន់តែយល់បន្ថែមទៀតនេះគឺដំណើរការកកកើតនៃអឺផ្កាយយើងមិញនឹងដែរនេះកន្លែងនេះរាយបាយនេះគឺតំណាងឲ្យនេបូឡាដែលខិតនៅរាយបាយ បន្តបន្ទាប់នោះមានការប៉ះពាល់ទង្គិចជាមួយនឹង Nebula បន្ទុះ Supernova ផ្សេងទៀតនឹងធ្វើឲ្យនេះចាទី2នេះចាប់ដើមវិលជុំវិញខ្លួនឯងណាបង្កើតបានជាថារាងសម្បាតផ្នែកកណ្ដាលកៅហាប់ណែនហើយចលនានឹងវិលបានរក្សាពពកធូលីនឹងនេះហាប់ណែនមានពលឹងព័ទ្ធលឿងនេះបាននិយាយថាវាជារាងចិត្តចិត្តហាប់ណែនហើយអឺហើយពពកធូលីនោះស្ម័ងមិនឲ្យចាញ់ចានេះវាចាប់មិនឲ្យចាញ់ទេនេះ ណាវាចាប់អត់ឲ្យចេញតែមិនឲ្យចេញគេឲ្យឈ្មោះថា equatorial disc កន្លែងនេះចាឲ្យវាស្ណែនហើយផ្នែកកណ្ដាលបង្កើតជា sphere ស្ម័ននេះដែលយើងមើលឃើញពណ៌នេះលឿងលឿងនេះនេះមានរាងជា sphere ណាទាំងហៅថា sphere ស្ម័នចាបន្ទាប់មកទៀតតារាថ្មីឬ protostar នេះផ្កាយថ្មីកើតឡើងកើតឡើងយ៉ាងម៉េច ការឡើងនៅចំណុចកណ្ដាលនៃ Nebula ពេលដែលកម្ព hendis សង្កត់កាន់តែខ្លាំងទៅសម្ពាធវាខ្លាំងឡើងហ្មងនឹងកម្ដៅកើនឡើងហ្នឹងសន្ទនភាពកើនឡើងនៃចំណុចកណ្ដាលហ្នឹងនេះហើយទូលីនោះស្មានតែនៅសេសសល់ប្រម៉ូបំដុំគ្នានៅជុំវិញតារាថ្មីនេះខ្លိုင်းនេះយើងហៅ Protostar នេះដំណើរទាញមកប្រម៉ូបំដុំជុំគ្នានៅកន្លែងហ្នឹងតែយើងហៅថាតារាថ្មីคล้ายជាបំដុំអង្គអង្គឬភពតូចៗហើយបំដុំនោះបន្តរីកមៀត ក្លាយជាភពវល់ជុំវិញគម្ដារជាព្រះអាទិត្យបង្កើតបានជាប្រព័ន្ធព្រះអាទិត្យអញ្ចឹងត្រង់ចំណុចដាននេះវាកើតបានជាបណ្ដុំនៅអ៊ូស្មាន់នឹងដោយមានសន្ទនភាពខ្ពស់ដំណើរខ្លាំងចឹងទៅធ្វើឲ្យវាបញ្ចេញនៅប៉ានីថាអ៊ូស្មាន់នៅក្នុងវាហ្នឹងអាចរលាយចូលគ្នាដោយជាអាតូមអ៊ីត្រូសែនទៅជាអេរីយ៉ូមនៅវាបញ្ចេញពន្លឺហ្នឹងហើយវាកើតបានជាព្រះអាទិត្យអញ្ចឹងគំតិតគំទីតែនៅសេសសល់អ៊ូស្មាន់ឬក៏ធូលីអ្វីដែលសេសសល់នៅគ្នានេះ គេចាប់ផ្ដើមប្រមូលព្រមគ្នាចារូបខាងក្រោមនេះគឺវាចាប់ផ្ដើមប្រមូលព្រមគ្នាបង្កើតបានទៅជាភពរបស់យើងបន្តទៀតដែលខ្ញុំបញ្យល់យើងមុននោះគឺកំណត់កំណត់ភពហ្នឹងចាអញ្ចឹងតាមពិតគឺព្រះទឹកកាត់មុនឲ្យបានភពកាត់បន្តបន្តគ្នាតាមក្រៅព្រះទឹកទៀតណាចាចំណុចហ្នឹងតែមិននេះយើងបញ្យល់កំណត់កំណត់ភពមុនហើយឥឡូវបានយើងបាននិយាយពីកំណត់កំណត់តារាចា ឬក៏យើងហៅថាកំណត់កំណៅព្រះត្តនឹងចំក្រោយវិញអញ្ចឹងក្រោយមកមានតារាមួយមានភពផ្សេងៗវល់ជុំវិញអឺតារាមួយដួងហ្នឹងតែយើងហៅថាប្រព័ន្ធព្រះត្តនឹងឯងចា៎អញ្ចឹងយើងចូលមកចំណុចមួយទៀតនេះព្រះត្តយើងបានកាត់ឡើងហើយប្រព័ន្ធព្រះត្តបានកាត់ឡើងដោយមានព្រះត្តនៅចំចំណុចកណ្ដាលនិងភពក្នុងចំនួន4ភព ត្រាវចំនួន4ហើយនៅក្នុងនឹងដែលខ្ញុំនិយាយថាតាកតូននឹងຫມាត់នឹងភ្លើងនឹងកាយដកកន្ទុយមកញោះនេះតラインនេះគឺគំតិគំទីដែលនៅសេះសอลពីការកកកើតភុបក្នុងនឹងដែលប្រមូលដុំໃຫ້អត់អស់វានៅសอลអាខ្សែនេះនឹងអានឹងគំតិគំទីទូចទូចដែលថត់នៅចន្លោះរវាងភុបពីរនឹងគេឲ្យឈ្មោះវាថាផ្កាយតែគ្រោះឬក៏អាចផ្កាយអណ្ដែតនឹងនេះចាដល់ពេលមួយទៀតយើងនិយាយថាគំតិគំទីដែលសេះសอลជាឧស្ម័នអីឲ្យ អឺវាវាកាន់តែរត់សັດណ៎តទៅឆ្ងាយទៀតហ៎ជាយប្រព័ន្ធប្រាទឹកហ្នឹងនេះវាប្រមូលបំដុំគ្នាហ្នឹងហើយវាទៅឆ្ងាយពីប្រព័ន្ធប្រាទឹកកាន់តែត្រជាក់ធ្វើឲ្យរូបធាតុហ្នឹងវាបំដុំគ្នាកើតបានជាប្រភេទពួកផ្កាយដកកន្ទុយណានៅជាយប្រព័ន្ធប្រាទឹកចាជាសំណល់នៃការកកកើតភក់ក្រៅភក់ក្រៅចាប់អត់អស់ហូស្មានទាំងអស់ហ្នឹងវារត់សັດបន្តដុំដុំភក់ទូយទូយហ្នឹងទៅខាងក្រៅទៀតអញ្ចឹងបង្កើតបានជាដុំដុំផ្កាយដកកន្ទុយនៅជាយប្រព័ន្ធប្រាទឹកហ្នឹងនេះចា អញ្ចឹងយើងមកមើលរូបភាពទៀតកាន់តែច្បាស់ទៀតនេះអញ្ចឹងហេតុអីបានជាភពអឺក្នុងមិញជាភពសិលាហើយភពក្រៅមិនសត្វតែជាភពអូស្មានហើយធំធំនេះដោយសារតែកោការព្រះអគ្គិតនឹងមកអញ្ចឹងធម្មតាព្រះអគ្គិតគឺជាភពប្រភពធម្មពលកម្ដៅមានភាយកម្ដៅចេញមកអញ្ចឹងនាំឲ្យសិតនភាពនៅភពណានដែលនៅជិតព្រះអគ្គិតគឺបានតទួលសិតនភាពខ្ពស់ អញ្ចឹងបើសិនជាพบតែកើតឡើងនៅក្បែរព្រះ attet ដែលមានសិតនភាពខ្ពស់ហ្នឹងណាពេលវាអត់អាចចាប់យកអ៊ូស្មានទុកនៅខ្លួនឯងបានទេដោយសារនៅចិត្តព្រះ attet ខ្លួនមានមានទំហំតូចអញ្ចឹងនាំឲ្យមានលក្ខណៈសិតនភាពខ្ពស់អញ្ចឹងអ៊ូស្មានអត់នៅទេអាចចាប់អ៊ូស្មានទុកបានវារត់ sat ទៅឆ្ងាយទៀតនេះរត់ sat ទៅឆ្ងាយណាខ្ល้ายហ្នឹងអញ្ចឹងធ្វើឲ្យพบដែរនៅក្នុងភពខ្នងទាំង4ភ ieck ច្រើនគឺទោះតែសិលា សំឡងដោយអីនេះមានតែធាតគឺសិលាលោហៈនិងសិលាទេដែលអាចថត់នៅបានណាចាចំណែកអ៊ូស្ម៉ាន់ដែលទៅឆ្កាន់តែឆ្ងាយដែលចាប់ទូករបស់បាននោះវាបានប្រមូលព្រមគ្នាមិញកើតបានជាភົບក្រៅនោះអញ្ចឹងនេះដោយសារភົບក្រៅគឺជាភົບបណ្ដុំអ៊ូស្ម៉ាន់យ៉កមូលហេតុអីបានអញ្ចឹងដោយសារតែភົບក្រៅភៀកច្រើនវាទៅឆ្ងាយពីព្រះ attet អញ្ចឹងនាំឲ្យសិទ្ធនភាពទីទាបឲ្យតិច ចឹងធ្វើមានលទ្ធភាពចាប់យកអ៊ូស្មានទាំងអស់ទៅលើខ្លួនឯងបានប្រមូលផ្ដុំនៅអឺនៅលើខ្លួនឯងតាមអត្តពភុបមួយមួយហានភុបក្រៅនឹងចឹងធ្វើឲ្យភុបក្រៅសតតែជាប្រភេទភុបអ៊ូស្មានណាចាឲ្យធុំហុំធុំធុំទំនៀងខ្លាំងចានេះគឺជាមូលហេតុដែរភពក្នុងគឺជាភពសិលានិងលោហៈភពក្រៅគឺជាភពអ៊ូស្មាន ចាដោយសារតែសិតនភាពអឺយើងនិយាយថាចំងាយចិត្តអឺទីតាំងพบក្នុងនេះនៅចិត្តព្រះឥន្ទជៀងអញ្ចឹងនាំឲ្យទំនិញខ ساوي มันអាចអឺឧស្ម័នទាំងអស់នឹងបានអញ្ចឹងសម្បូរទៅឲ្យខ្លួនមានជាតិលោហៈហើយនឹងដៃនីការនឹងហាប់ណែនមួយទៀតគឺដោយសារកតាយគេទុំហុំចាមិញអឺទុំហុំតូចទំនិញខ ساوي ចាណានឹងធ្វើឲ្យ អាចចាប់ទុកឧស្ម័ននឹងបានអញ្ចឹងឧស្ម័ននឹងទៅទៅឆ្ងាយចំងាយឲ្យភពឧស្ម័នវិញតែមាន4នោះគឺភពប្រហ័សសកប្រហ័សសៅអុយរនុសណបតូនគឺមានទំហំធំដោយសារនៅឆ្ងាយទីតាំងគឺចម្ងាយឆ្ងាយពីព្រះអាទិត្យសុខនភាពទៀតអញ្ចឹងមានលទ្ធភាពចាប់យកឧស្ម័ននឹងទុកបានអឺទី2គឺតាក់តងទៅនឹងអីគេទំហំធំធំទំនិញខ្លាំងអាចមានលទ្ធភាពទុកចាប់ឧស្ម័នទុកនឹងខ្លួនបានច្រើន ចាចឹងធ្វើឲ្យខ្លួនមានធៀបមានសមត្ថភាពសំស្មាននឹងច្រើនចាអញ្ចឹងនេះគឺតាក់ទងទៅនឹងការសិក្សាអំពីប្រវត្តិប្រព័ន្ធព្រះអាទិត្យយើងទេដឹងពីប្រវត្តិការកកកើតគេបាននិយាយថាចាប់ពី Nebula ទំគិចគ្នារហូតបង្កើតបានជាប្រព័ន្ធព្រះអាទិត្យហ្នឹងណាទំគិចគ្នា Nebula ទំគិចគ្នាហ្នឹងមកបង្កើតបានជាប្រព័ន្ធព្រះអាទិត្យនេះគឺប្រើពេលដល់ទៅ10លានឆ្នាំចា ពេលដែលវាបន្ទុះស៊ុបឺណូវ៉ាមកមាញ់ទង្គិចគ្នាបានជាភពនោះប្រើពេល10លានឆ្នាំអញ្ចឹងមូលហេតុគេដឹងចឹងគឺតាមរយៈការសង្កេតអំងនៅក្នុងលំហអឺតាមរយៈទេលទូមួយឈ្មោះថា Hubble គេសិក្សាទៅលើការកកកើតប្រការផ្សេងផ្សេងហ្នឹងអញ្ចឹងគេសន្និដ្ឋានទៅការកកកើតប្រព័ន្ធព្រះទឹកជាងដែរអញ្ចឹងមួយទៀតធ្វើឲ្យយើងដឹងព័ត៌មានហើយមួយទៀតឧបករណ៍ហ្នឹងណាហើយមួយទៀតគេ ឧបករណ៍ដែលធ្វើសិក្សាពីលំហហ្នឹងគឺធ្វើឲ្យអាចឲ្យគេដឹងពព័មានំត្រមតាកំណត់ប្រវត្តិពណ៌ប្រតិតទេគឺយើងដឹងពីអីគេពព័មានលម្អិតពី Nebula ដែលនៅឆ្ងាយឆ្ងាយបានចាប់ចូលមកទៀតអុបនេះអឺតេឡេទូសតាក្នុងលំហ Hubble ហ្នឹងចាតោះមកទៀតពេលដែលគេឆ្លងតាមរយៈការអឺសង្កេតទៅលើ Nebula ផ្សេងផ្សេង ដែលទាញយកមកដោយអបឧបករណ៍ដោយទិលាទូហាប់បនឹងមកទៅគេសានិដ្ឋានណានេះថាពីដំណើរកកើតនៃប្រព័ន្ធព្រះទឹកយើងនឹងណាចាអញ្ចឹងការបង្ហាញរបស់ខ្ញុំនៅពេលនេះគឺមានតែប៉ុណ្្នឹងទេអញ្ចឹងយើងមកសាក់លបងឆ្លោយនៅមេរអ வை ឲ្យយើងបានរៀនឡើងវិញចាថាសង្ជក់ឡើងវិញឲ្យយើងបានរៀនឡើងវិញចាអញ្ចឹងសាមសាក់លបងឆ្លោយសំនួរអ្នកគ្រូឡើងវិញមើ សរុបឡ so, bon so, so, ើងវិញដល់អ so, ្នកគគ្នាបានអីខ្លះក្នុងម៉ោងនេះតោះសត្វសាឡបងឆ្លោយដែលអ្វីយើងរៀនមិញសង្ជုပ်មកវិញហោះព្រះអាទិត្យឬតារាកើតឡើងដោយមិនដាច់មិញដំណើរកើតតំបន់មានស្អីបុកទង្គិចគ្នាណាចាស្ទៀងចម្លោយទី1គឺដោយសារអ្នកគំភ្លេចគឺបន្ទុះស៊ុបឺណូវានៅក្បែរខាងអញ្ចឹងធ្វើឲ្យនេវីឡាធ្វើចលនាទង្គិចគ្នាចា ទី1គឺយើងតែខាត់គឺត្រូវមាន supernova ជាមួយនឹង nebula ទង្គិចគ្នាហ្មងបានកើតមានបានណាទី2គឺ nebula ចាប់ផ្ដើមវល់ជុំវិញខ្លួនឯងហើយបង្កើតបានជាថាសម្បែតនឹងក្តៅនៅចំណុចកណ្ដាលចាបន្ទាប់មកទៀតដំណាញបានទាញយកអូស្មាន់នៅចំណុចកណ្ដាលថាហ្នឹងកាន់តែខ្លាំងឡើងទាញគ្នាសង្កត់នេះកាន់តែខ្លាំងឡើងទៀតហាប់ណែននេះបង្កើតបានជារាង sphere អូស្មាន់ តោះស្វេអូស្ម ਾਨ នឹងបន្តទាញអឺពីថាហ្នឹងមកបន្ថែមទៀតមហាទាញអវេវ៉ៃនឹងជុំវិញរបស់ស្ម ਾਨ ហ្នឹងមកបន្ថែមទៀតឲ្យកាន់តែហាប់ណែនទៀតនេះធ្វើឲ្យស្វេហ្នឹងមានរៀងមូលក្លំណាមូលផ្ដុំគ្នានៅចំណុចកណ្ដាលហ្នឹងហ្មងក្ដៅនឹងហាប់ណែនខ្លាំងក្ដៅហាប់ណែនខ្លាំងហ្នឹងដែលខ្ញុំប្រាប់ថាគឺមានគេហៅថាការរលាយនូអ៊្លេអែកើតឡើងគឺអាតូមអ៊ីត្រូសែនរលាយទៅជាអាតូមអេរីយ៉ូមចា៎ពេលដែលវារលាយហ្នឹងនេះមូលហេតុដែលវារលាយបាន គឺដោយសារសិតុណ្ហភាពនឹងសម្ពាធកើនឡើងហ្នឹងណាស្វាអស្ម័នហ្នឹងរលាយនេះការរលាយអាតូមអ៊ីត្រូសែនទៅជាអេរយូមនេះឲ្យបញ្ចេញពន្លឺនឹងកម្ដៅច្រើនចាប់ផ្ដើមបញ្ចេញពន្លឺនឹងកម្ដៅហើយចាអញ្ចឹងសន្នੂនមួយទៀតអូសំតោនេះកម្ដៅច្រើនឲ្យខ្លាយជាព្រះឥតពេលតែចេញពន្លឺកម្ដៅហ្នឹងយើងហៅថាព្រះឥតឬក៏ផ្កាយនឹងឯងឬក៏តារាចា អញ្ចឹងយើងចូលចំណុចមួយទៀតតាហេតុអ្វីបានជាសមាជិកផ្សំភពសេឡាខុស២ភពអូស្មាន់សមាជិកផ្សំភពអូស្មាន់តែខ្ញុំបញ្ចូលរូបចុងក្រោយមិញតែមានបែងចែកមិញនោះចា៎អញ្ចឹងអឺភាពខុសគ្នានឹងគឺដោយសារនេះតែខ្ញុំប៉ាប់យើងមិញ temperature មិញខ្ញុំដាក់ហាយ temperature នៅជិតព្រះអាទិត្យគឺយើងនិយាយអំពីទីទីតាំងភពដែលនៅជិតព្រះអាទិត្យមានសីតុណ្ហភាពខ្ពស់มันអាចអូស្មាន់ អឺថាត់នៅនឹងបានអញ្ចឹងបានវាជាប្រភេទភពសិលានៅអឺនឹងលោហៈដែលមានភាពហាប់ណែនណានេះអឺមួយទៀតកតាមួយទៀតគឺទំហំភពនៅក្បែរប្រាកឹកទំហំទូចទូចនេះអញ្ចឹងនាំឲ្យមានទំនិញខោយអត់អាចទាញឧស្ម័ននឹងຕົកបានទេបាទទាញបានបានចំនួនតិចណាចាដូច្នេះភពពត់ស្ទើរតែគ្មានឧស្ម័នសោះយើងមើលស្ទើរតែគ្មានអីគេបរិយាកាសសោះ ណាស់តាំងយើងរៀនមេរៀនភពមកមែនហ្នឹងភពពតគឺស្ទើរតែគ្មានបរិយាកាសឫសាអីនៅជတ်ប្រាឌិតជាងគេហើយទំហំតូចទៀតអញ្ចឹងអាចទាញបរិយាកាសទុកបានទេចាអញ្ចឹងភពអ៊ូស្មានភពអ៊ូស្មានគឺជាភពយ៉ាងម៉េចទីតាំងគឺនៅឆ្ងាយពីព្រះអាទិត្យចាអញ្ចឹងនាំឲ្យសីតុណ្ហភាពធៀបអាចទាញអ៊ូស្មានទុកបានច្រើនចាមួយដូចជាពិសេសគឺសម្បូរទៅដោយអ៊ីដ្រូសែនហើយនិងអេរីយ៉ូនដែលជាសមត្ថភាពផ្សំនេះ អូកន្លែងនេះសុំទោសមិនអីមិនអីយំដល់ពីរឯងគឺអ៊ីដ្រូសែនលើអសរអ៊ីមួយណាអ៊ីដ្រូសែនហើយនឹងអេរីយ៉ូមចាលុបអ៊ីនេះចេញអឺហើយខ្ល้ายជូស្មានមួយទៀតទុំហុំធុំធុំទុំនាងខ្លាំងចាប់អូស្មានຕົកបានច្រើនចានេះគឺជាភាពខុសគ្នាអញ្ចឹងការបង្រៀនរបស់អ្នកគ្រូបានមកដល់ទីបញ្ចប់ហើយ សងជោគគឺមានតែប្រមាណប៉ុន្មានចំណុចនឹងទេដែលឲ្យអ្នកទាំងអស់គ្នាអឺចងចាំបើហាចាប់យកតំមានចំណុចនឹងទៅបានក្នុងក្រុមសាងនេះចាសូមបងអូនត្រៀមបិចឬទៀមសុភៅឬក៏ទូរស័ព្ទបងអូនឯហ្នឹងអាចថតយកកិច្ចការទៅស្ rawd ជាបន្ថែមចានេះតដើម្បីសិក្សាស្ rawd ជាពិសកលតគេប្រើឧបករណ៍ໄວខ្លះចា នេះមានតាមសំណួរទេណាចាសូមយកទៅស្ rawd ជ្រាវមកតើរហងៃនេះយើងគិតថាដើម្បីសិក្សាពិសកលគេប្រើអីខ្លះហើយឥឡូវហ្នឹងចាអញ្ចឹងយើងរៀនជាមួយគ្នានៅសាខាក្រៅក្នុងមេរៀននេះណាហើយមេរៀនខ្ញុំចង់បញ្ជាក់បន្ថែមបន្តិចត្រង់សំណួរនៃការเตះនៅក្នុងម៉ោងមុនដែលខ្ញុំដាក់ឲ្យយើងថាតារាកើតឡើងដោយបីនេះនោះណាមិនអញ្ចឹងហ៎អញ្ចឹងខ្ញុំបានចម្លោយបាននៅក្នុងក្រុមសាស្ត្រថ្មីមិញឲ្យអញ្ចឹងបងអូនចូលបញ្ចាំងចម្លោយខ្លួនឯងទៅតើកើតឡើងយ៉ាងម៉េច ដារានឹងគឺក៏យើងຫາចាប់កាយនឹងចាអញ្ចឹងយើងបានមកដល់ទីបញ្ចប់វិញអញ្ចឹងណាចាអញ្ចឹងអឺយើងខ្ញុំក៏សូមអរគុណផងដែរចំពោះការយ YouTube ដាក់ស្ដាប់អឺរបស់អ្នកទាំងអស់គ្នាជាពិសេសគឺបងប្អូនទី12ចាអញ្ចឹងសូមឲ្យបងប្អូនបន្តការយ YouTube ស្ដាប់ការបង្រៀននិងធួរបတ်បង្ហាញរបស់លោកគ្រូអ្នកគ្រូបន្តទៀតចាអញ្ចឹងអឺអ្នកគ្រូក៏សូមជូនពរឲ្យបងប្អូនទទួលបានសុខភាពល្អផងដែរចា สมอกุล